ក្រសួងការបរទេសជប៉ុនបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថារដ្ឋមន្ត្រីការបរទេសជប៉ុនលោកស្រីយូโกកាមីកាវ៉ាបានធ្វើដំណើរទៅកាន់ទីក្រុង كي វប្រទេសអ៊ុយក្រែនបន្ទាប់ពីចាកចេញពីទីក្រុងវ៉ាស៊ូវីប្រទេសប៉ូឡូញនៅថ្ងៃអាទិត្យនេះអំឡងទស្សនកិច្ចខាងលើលោកស្រីកាមីកាវ៉ាបានបញ្ជាក់ម្ដងទៀតទៅ phía كي អ៊ុយក្រែនថាគោលនយោបាយជាប់រលាប់របស់ជប៉ុនក្នុងការឈរជុំវិញនិងគាំទ្រអ៊ុយក្រែននៅតែមិនផ្លាស់ប្ដូរបន្ថែមលើនេះលោកស្រីកាមីកាវ៉ាក៏បានបញ្បង្ហាញពីការប្តេជ្ញា ចិតរបស់ជប៉ុនក្នុងការរិះសាសนับสนุนអន្តរជាតិដោយប្អាយលើនីតិរដ្ឋហើយប្រឆាំងនឹងការប្រើកម្លាំងផ្លាស់ប្ដូរស្ថានភាពបច្ចុប្បន្នដោយជៀកការលុកលុយរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនលោកស្រីកាមិកាវ៉ាក៏បានប្រតិភូគីអ៊ុយក្រែនអំពីបដិមានលំអិតនៃគម្រងជំនួយដែលជប៉ុននឹងផ្ដល់ជូនទីក្រុងគៀវផងដែរគាត់បញ្ជាក់ថាជប៉ុនបានគាំទ្រដល់អ៊ុយក្រែនចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីដោយបានពង្រឹងស្ថានភាពប្រឆាំងនឹងទីក្រុងមូស្គូរួមទាំងការហាមឃាត់ការនាំចិញ្ចឹមនិងការបង្ក ត្រាប់សម្បត្តិម្ល៉េះបណ្ដាជប៉ុននឹងធ្វើជាម្ចាស់ផ្ទះសន្និសិទមួយនៅក្នុងទីក្រុងទូក្យូនាខែកុម្ភៈខាងមុខដើម្បីលើកកម្ពស់កាសដាសេដ្ឋកិច្ចអ៊ុយក្រែនឡើងវិញនាយករដ្ឋមន្ត្រីអ៊ុយក្រែនលោកដេនីសសមីហាលក៏បានចូលរួមសន្និសិទនេះផងដែរ